សូមស្វាគមន៍មកកាន់ Channel Cambodia Angkor Wat Temple កូនស្រីវើសុគន្ធវត្តនិងខុនវិគីស្អាតតាំងពីក្មេងហ្មងចាប់តាំងពីបើកភ្នែកមើលឃើញពិភពលោកមកប៉ានិងម៉ាក់តែង update រូបភាពស្អាតស្អាតជាបន្តបន្ទាប់រហូតដោយវើសុគន្ធវត្តនិងខុនវិគី លើកពីនេះទៀតម្ដាយក៏បានបើក IG ថ្មីមួយឲ្យនងវីរិនដោយប្រើឈ្មោះ Vlin VW19 ជាការពិតណាស់ក្រៅពីឪពុកម្ដាយដែលស្រឡាញ់នឹងកូនស្រីខ្លាំងនោះលោកយាយរបស់នងវរិនហាក់ដូចជាស្រឡាញ់ចៅស្រីម្នាក់នេះតាំងពីមានផ្ទៃពោះមកម្លេះ ក្រៅពីនេះទៀតថ្មីថ្មីនេះ Instagram ផ្ទាល់ខ្លួនរបស់នងម៉ាលីនដែលជាម្ដាយបង្កើតនាងបានបង្ហាញនៅវីដេអូឃ្លីបបង្ហាញពីភាពគួរឲ្យស្រឡាញ់របស់កូនស្រី ដោយប្រាប់ថានាងមានស្នាមញញឹមដ៏ស្រស់ស្អាតខ្លាំងណាស់រួមទាំងកៅភ្នែករបស់នាងផងដែរគ្រាន់តែក្រឡេកមើលក៏ដឹងហើយថាថ្ងៃអនាគតប្រកាសណាស់ថ្ងៃអនាគតប្រកាសជាស្រស់ស្អាតជាក់ជាមិនខានបាទអត្ថបទនេះសូមចាប់តែត្រឹមនេះ សូមអរគុណសូមជម្រាបលា។